ឯសារតែអ្នកតាគ្នាដឹងថាទៅណាទេឲ្យមកលេង Walk Street នៅមុខវាំងបានគឺមនុស្សតូចច្រើនមែនតើសំខាន់របស់ញ៉ាំវិញគឺអត់ខ្វះទេមានសឹងគ្រប់មុខមានទាំងពីមុខអាំង Street Food ហើយនឹងម្ហូបខ្មែរជាច្រើនមុខទៀតអ្នកតាគ្នាឆ្លើយវិញក៏សមរម្យដែរទឹកឡងសាម៉ុនអ្នកតាគ្នារសជាតិហឹរដិតឆ្ងាញ់សំខាន់ពេលញ៉ាំមួយ Pepsi Lime គឺកាន់តែចូលចិត្តគ្នាខ្ញុំមកថារៀងរាល់ល្ងាចឯសារអាទិត្យអីហ្នឹងអ្នកតាគ្នាឲ្យមកអង្គុយឈៀនៅមាត់ទន្លេហើយឬក៏ដើរមើលគេមើលឯងទៅមនុស្សមកច្រើនមែនតើចំពោះរបស់ញ៉ាំវិញគឺថាមានសឹងគ្រប់ប្រភេទមាននំពុំខ្មែរយើងដែលគេធ្វើថ្មីនៅនឹងមកហើយគេដាក់ស្នូលដូងនៅក្នុងនឹងអ្នកតាគ្នាគូឆ្ងាញ់មួយវិញគឺ1000ហើយគាត់មានអ៊ំចាស់ដែលគាត់លក់នំផ្សេងទៀតដែរអញ្ចឹងអ្នកតាគ្នាអាចជួយទិញគាត់បានហើយនៅមុខវាំងហ្នឹងគេល្បីជាមួយនឹងបញ្ចុកខ្មែរខ្ញុំក៏បានទិញសាកមួយចានដែរអ្នកតាគ្នាខ្ញុំយកស្លខ្មែរចានរបស់គាត់ហ្នឹងគឺ4000ហើយមានអ្នកលក់ច្រើនមែនតើអ្នកតាគ្នាចង់ទិញមួយណាក៏បានដែរតែខ្ញុំទិញដូចជាកន្លែងគាត់ហ្នឹងគឺឆ្ងាញ់អ្នកតាគ្នាកុំភ្លេចដាក់ជាមួយនឹងម្ទេសហើយនិយាយទៅដាក់ឲ្យកាន់តែហឹរកាន់តែឆ្ងាញ់ហ្មងហើយពេលខ្ញុំញ៉ាំជាមួយនឹង Pepsi Lime ទៅជូរអែមឆ្ងាញ់ហ្មងអញ្ចឹងអ្នកតាគ្នាកុំភ្លេចសាកជាមួយនឹងរសជាតិថ្មីរបស់ Pepsi ញ៉ាំមួយរបស់ហឹរអីហ្នឹងគឺត្រូវហ្មងដូចជាណែមអីនេះដែរអញ្ចឹងមានមកអាំងមានអីហ្នឹងនិយាយទៅនៅហ្នឹងគឺមានច្រើនប្រភេទហ្មងអ្នកគ្នាមានប្រមាន់អាំងមានពងទាកូនអីហ្នឹងហើយបើថាមឹកលឿងនេះវិញខ្ញុំឃើញគេចូលទិញច្រើនគេធ្វើថ្មីហើយទឹកជ្រលក់របស់គាត់ហ្នឹងឡើងតំណងហ្មងចង់មករសជាតិដិតហឹរអីហ្នឹងអាចប្រាប់គាត់តាមនឹងបានហើយក៏លក់តែសៅរ៍អាទិត្យទេបើបុកល្ហុងនេះវិញអ្នកគ្នាខ្ញុំទិញនៅចិត្តវិមានឯក្រេតពេលខ្ញុំជិះទៅមុខវាំងហ្នឹងខ្ញុំឃើញគាត់លក់តំណងគេមានបុកក្តាមប្រៃមានបុកសាម៉ុនអីចឹងទៅខ្ញុំយកបុកសាម៉ុនហ្នឹងគឺតម្លៃ5រៀលហើយសាម៉ុនរបស់គាត់ហ្នឹងគឺស្រស់ល្អរសជាតិកន្លែងគាត់គឺដិតឆ្ងាញ់អ្នកគ្នាញ៉ាំមួយ Pepsi នេះកុំភ្លេចដាក់ជាមួយនឹងទឹកកកត្រជាក់មកពេលញ៉ាំទៅគឺកាន់តែមានជាតិមកហើយអ្នកគ្នាអាចរកទិញបានតាម Supermarket ឬក៏តាមតូបចាប់ព្រួយអីចឹងទៅហើយនៅមានរបស់ញ៉ាំច្រើនមុខទៀតនេះខ្ញុំថតអត់ទេមានទាំងពីប្រហុកចកនេះគេលក់2000មាននំពពាយនិយាយទៅមកនេះគឺអត់ខ្វះកន្លែងចាយលុយទេអ្នកគ្នាហើយពេលយប់ឡើងវិញក៏គេមានលបាយវិជាប្រៃភាពអីដែរអញ្ចឹងតែគាត់ថាខ្ញុំទៅផ្ទះហេងលឿនអញ្ចឹងទៅក៏បានថតដែរចឹងស្វាវីដេអូនេះដែរមានតែប៉ុណ្្នឹងទេអរគុណ